cam vị thi này nằm một chung lực nét đòi Simon đâm rầy, thả bà nà chung mùi mốt tận áp hiệp Cell Card Plus, lúc nét tụ bàn căn tay chẳng bị Cell Card xung tụ xăm một lý, 81 Khyom cho chet sra beer Gansberg. Gansberg, a real German premium beer. Svakom lok neak makan vek poramien antra chet hai poramien antra chet nak nong tkai ni ke jeung padal che samkhan tet ten tanang karanei nei ka dai kat mien ampeu hangsa nei knong prateh Ezip ka pi pe thmey thmey ni. Pol keu neak sa poramien pi neak bat bat bang chivit nei knong ka pas tungkech khnie nei knong prateh Ezip da ba mandal oy angka neak rie ka poramien khmien prom dan samdai nei kdai barom yang khlang. Neak thot mneak oy trutu sky news ning neak rie ka poramien oy ka sait muoy da mien mulathan nei knong ti krong dubai ban slap nei knong omlong pel mien hangsa nei knong prateh ezip ka pi khnai pot turutu sky ban phsai tha lok mick din aju 61 chnam trai ke bang nang bangko oy mien rabu nei pel kampong padat យករូបភាពនៃអំពើហិង្សានៅក្នុងទីក្រុងកែត្រូវទោះបានផ្សាយដឹងទៀតថាគេប្រញាប់ព្យាបាលលោកដែរតែដោយសារតែរបួសធ្ងន់ពេកក៏ស្លាប់នៅក្នុងពេលបន្តិចក្រោយមកលោកឌិនបានបម្រើការឲ្យទូរទស្សន៍ស្កាយអរិយៈពេល15ឆ្នាំហើយដោយធ្វើជាអ្នកថតរូបនៅក្នុងស្រុតអាមេរិកនិងមជ្ឈមបូព៌ា នាយករដ្ឋមន្ត្រីប្រទេសអង់គ្លេសលោក David Cameron បាននិយាយថាលោកមានការសោកស្ដាយយ៉ាងខ្លាំងនៅពេលដែលឮដំណឹងមរណភាពរបស់លោក Mick Dean ស្របពេលជាមួយគ្នានេះផងដែរអ្នកសារព័ត៌មាន The Gulf News របស់ប្រទេសអារ៉ាប់រួមក៏បានរាយការណ៍ដែរថាអ្នកសារព័ត៌មានម្នាក់ឈ្មោះ Habiba Ahmed Abdelaziz អាយុ 26 ឆ្នាំត្រូវគេបាញ់សម្លាប់នៅក្នុងទីក្រុងកែខណៈដែលកងកម្លាំងរដ្ឋាសន្តិសុខបានសម្រុកចូលទៅបំបែកជំរំអ្នកតវ៉ាគ្រប់គ្រងលោកមហា
លោកគ្រីស្តូបដេឡយបាននិយាយថាអង្គការនេះមានការសោកស្ដាយយ៉ាងខ្លាំងនិងសូមថ្កោលទោសដល់ការស្លាប់របស់អ្នកសារព័ត៌មានពីរនាក់នៅក្នុងទីក្រុងគែកាលពីថ្ងៃពុធ ចាហើយក្រោយពីមាននៅហេតុការណ៍ហឹង្សាយ៉ាងធំនៅក្នុងទីក្រុងកែអនុមុកគឺប្រធាននាយដ្ឋបតីបណ្ដោះអាសន្នរបស់ប្រទេសអេស៊ីបបានប្រកាសដាក់បំរាមគោចររយៈពេល1ខែ ដងផ្លូវនានានៃទីក្រុងអេលិចសាន់ឌ្រីដែលជាទីក្រុងធំបំផុតទី2របស់ប្រទេសអេស៊ីបស្ទើរតែមិនមានមនុស្សធ្វើដំណើរសោះនៅពេលរាត្រីថ្ងៃពុធខណៈដែលកងកម្លាំងរក្សាសន្តិសុខបានដាក់ចេញនៅបំរាមគោចររដ្ឋាភិបាលប្រទេសនេះបានប្រកាសដាក់រដ្ឋនៅក្នុងភាពអាសន្នរយៈពេល1ខែបន្ទាប់ពីប៉ូលីស បង្ក្រាបកបកម្មដោយមានទាំងរដ្ឋយន្តយោធាគ្រឿងចាក់កាយដីនិងឧទ្ធម្ភាគចៈផងគឺបានបើកប្រតិបត្តិការរុះរើជំរំអ្នកក្រមអ្នកតវ៉ាគ្រប់គ្រងលោកអតីតប្រធាននាយកដីមហាមេតមូស៊ីដែលគេបានទម្លាក់ពីអំណាចនៅក្នុងពេលកន្លងមកប្រតិបត្តិការនេះបានបង្កឲ្យមានការប៉ះទង្គិចគ្នាយ៉ាងប្រសេចប្រសាចនៅតាមដងផ្លូវក្នុងទីក្រុងកែនិងទីក្រុងនានានៅក្នុងប្រទេសអេស៊ីប នៅទូទាំងប្រទេសយ៉ាងហោចណាស់មានមនុស្សពី270នាក់ហើយបានស្លាប់នៅក្នុងហេតុការណ៍នេះហើយភាគច្រើននៃអ្នកទាំងនោះស្លាប់នៅក្នុងការបំបែកជំរំអ្នកតវ៉ាតែកតិនតឹងហេតុការណ៍ផ្ទុះអំពើហិង្សានៅក្នុងប្រទេសអេស៊ីបកាលពីថ្ងៃពុធនោះផងដែរគឺសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិគឺបានសម្ដែងនូវក្តីបារម្ភនិងអំពាវនាវឲ្យមានការគោរពសិទ្ធិមនុស្ស សហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិបានថ្កោលទោសយ៉ាងខ្លាំងដល់អាជ្ញាធរអេស៊ីបដែលបានប្រើប្រាស់រថយន្តទាហានក្នុងគ្រឿងចក្របានបីបោះសម្អាតជំរំអ្នកគាំទ្រលោកមហាមេតមូស៊ីសេតាប៊ីមានសហរដ្ឋអាមេរិកបានអំពាវនាវឲ្យអំពាវនាវទៀតគឺឲ្យយោធានិងកងកម្លាំងរក្សាសន្តិសុខអេស៊ីបបង្ហាញការគោរពដល់សិទ្ធិមនុស្សជាសកលរបស់ពលរដ្ឋខ្លួននិងជំរុញឲ្យក្រុមអ្នកតវ៉ាធ្វើបាតកម្មដោយសន្តិភាព
ចំណែកអ្នកនាំពាក្យម្នាក់របស់អង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កបានឲ្យដឹងថាលោកអគ្គលេខាធិការមានការសោកស្ដាយចំពោះអាញាធរអេស៊ីបដែលបានជ្រើសរើសការប្រើប្រាស់កម្លាំងដើម្បីឆ្លើយតបទៅនឹងបាតកម្មអូបន្លាយនេះ ស្ថានភាពក្នុងពេលមានហិង្សាបែបនេះប្រធានាធិបតីបណ្ដាអាសន្នរបស់ប្រទេសអេស៊ីបក៏បានប្រកាសដាក់រដ្ឋនៅក្នុងភាពអាសន្នរយៈពេលមួយខែដោយបញ្ជាឲ្យកងកម្លាំងប្រដាប់អាវុធគ្រប់គ្រងប៉ូលីសក្នុងកិច្ចប្រឹងប្រែងរៀបចំច្បាប់និងសន្តិភាពឡើងវិញចំណែកឯប្រទេសអាល្លឺម៉ង់និងសហភាពអឺរ៉ុបក៏បានសម្ដែងនូវក្តីបារម្ភដូចគ្នានេះផងដែរចំពោះស្ថានភាពវិវឌ្ឍថ្មីៗនៅក្នុងប្រទេសអេស៊ីបនេះ រដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់បានសម្ដែងនៅក្តីបារម្ភយ៉ាងខ្លាំងកាលពីថ្ងៃពុធចំពោះការវិវត្តចុងក្រោយនៅក្នុងប្រទេសអេស៊ីបលោកបានបញ្ជាក់ថាប្រទេសអាល្លឺម៉ង់រំពឹងថាអាញាធរអេស៊ីបអនុញ្ញាតឲ្យមានការតវ៉ាដោយសន្តិភាពនិងរំពឹងថាក្រុមអ្នកនយោបាយផ្សេងទៀតនៅឲ្យឆ្ងាយពីអំពើហិង្សាទាក់ទងទៅនឹងករណីនេះផងដែរក៏មានការសម្ដែងក្តីបារម្ភពីគណៈកម្មាធិការសហភាពអឺរ៉ុបអ្នកនាំពាក្យស្ថាប័
នយោបាយសំខាន់ក្នុងពេលនេះទេ អ្នកនាំពាក្យរូបនោះបានរៀបរាប់ព័ត៌មានពីមរណភាពនិងការត្រូវរបួសក្នុងហេតុការណ៍នោះថាជាក្តីបារម្ភមួយយ៉ាងខ្លាំងបំផុតប៉ូលីអេស៊ីបដែលមានរដ្ឋយន្តយោធានិងគ្រឿងចក្រកោះកាយដីបានទៅសម្អាតជំរំអ្នកតវ៉ាដោយបាញ់អូស្មានបង្ហូរទឹកភ្នែកនិងមានស្នោកំភ្លើងផងដែរជំរំអ្នកតវ៉ាចំនួន2កន្លែងរបស់ក្រុមអ្នកប្រឆាំងនៅក្នុងទីក្រុងរបស់ប្រទេសអេស៊ីប បានចាប់ផ្ដើមឡើងនៅចុងខែមិថុនាដើម្បីគាំទ្រលោកមហាម៉េតមូស៊ីដែលឡាយសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះវិញគឺមានមនុស្សចាស់បំផុតនៅក្នុងពិភពលោកអាចជាលោកតាវ័យ123ឆ្នាំម្នាក់ដែលកំពុងតែរស់នៅក្នុងតំបន់ដាច់ស្រយាលមួយនៃប្រទេសបូលីវី ប្រសិនបើកំណត់ត្រាសាធារណៈរបស់ប្រទេសបូលីវីមិនមានអ្វីចាស់ជាងគេបំផុតនៅក្នុងពិភពលោកគេបាននិយាយថាលោកតាបានឈានចូលដល់វ័យ126ឆ្នាំកាលពីខែមុនលោកតាជាអម្បូអៃម៉ារ៉ាដែលរស់នៅក្នុងខ្ទមប្រដំបូលចម្បើងនៅក្នុងកន្លែងដាច់ស្រយាលមួយនៅក្បែរបឹងទីទីកាកាហើយដើរទៅតាមមុខណាដោយមិនមានកម្មឈើច្រត់លោកតាជាមនុស្សមិនចេះអសរទេហើយពេលនេះក៏គ្មានធ្មេញដែរសៀវភៅកំណត់ត្រាអតីតកាលពិភពលោកបានកត់ត្រាទុកថាមនុស្សដែលច
ដែលមានអាយុមរណភ័យ២ឆ្នាំនិង១៦៤ថ្ងៃដែលបានទទួលមរណភាពនៅក្នុងឆ្នាំ១៩៩៥នាយកផ្នែកចុះបញ្ជីពលរដ្ឋរបស់ប្រទេសបូលីវីបាននិយាយថាកំណត់ត្រាបានបង្ហាញថាថ្ងៃខែឆ្នាំកំណត់របស់លោកតាហ្វ្លូរេស-ឡូរ៉ាគឺនៅថ្ងៃទី៦ខែកក្កដាឆ្នាំ 1883ហើយក៏មិនដែលឈឺធ្ងន់នោះដែរក្នុងចំណោមកូនបីនាក់របស់គាត់គឺមានតែម្នាក់ទេដែលរស់នៅសពថ្ងៃហើយមានអាយុ 67ឆ្នាំលោកតាមានចៅចៅរហូតដល់ទៅ 40នាក់និងចៅទួតចំនួន 19នាក់ តែសេចក្តីជូនជាទីគោរពវគ្គនៃព័ត៌មានអន្តរជាតិបានឈានចូលមកដល់ទីបញ្ចប់ខណៈនេះពីកម្មវិធីសូមពេលវេលាអនុញ្ញាតសម្រាប់មួយភ្លែតសិន